គុលចេកនាំវ៉ាចំនួន100ដងដើមយើងដាក់ដាំនៅលើដីខាងខាងកើតនេះខ្ញុំទៅយើងដាំចេកហើយចេកនាំវ៉ានេះដាំទៅវាបានគុលធំធំគុលធំធំហើយវាឆាប់ដោះហើយខ្ញុំសាក់លបងដាំដែរទេយើងអត់ធាន់ឃើញថាផលិតផលវានឹងបានផ្លែផ្កាទៅជាយ៉ាងណាទេ100គុលបងប្អូន ពីមុខទឹកក្រួយហ្នឹងយើងຕົក3ម៉ែត្រពីដៅ1ទៅប្លុកក្រួយហ្នឹងគឺຕົក3ម៉ែត្រហើយចន្លោះពីអាខាងមាត់ផ្លូវយើងត្រូវចូលនេះគឺប្រវែងហ្នឹងគឺ4ម៉ែត្រអញ្ចឹង4ម៉ែត្រទៅក្រួយ3ម៉ែត្រហើយវាឆ្លុតស៊ីគ្នាមួយប្លះរោងណាស់ឯងបងប្អូនបើសិនអារោងទឹកហ្នឹងវាវាຕັກនិយាយទៅຕັກទៅវាដោះស្មៅក៏សើល្អអញ្ចឹងយើងធ្វើការដាក់ดำជែកនេះមិនបាត់បានดำលក្ខណៈดำកូនជែកយកមកការดำកូនជែកនេះ នឹងដើមដើមចិគុលនឹងវាមានហេតផលហេតផលទី1អាផ្លៅជួលមុខនឹងយើងអត់ចង់ឲ្យវាដោះមកចេញកូនមកច្រើនត្រ្មងទេយើងចង់ឲ្យវាដោះរៀងតិចដើមហិសារវានៅ នៅជួផ្លៅអញ្ចឹងយើងធ្វើការដាំជាដាំជែកតែហ្មងណាដាំជាកូនជែកនឹងយកហ្មងអញ្ចឹងដល់ពេលដែលវាដុះមកវាធំអាជែកនឹងហើយទ្រាំតកុលវាធំហើយវាដុះចេញកូនជែកមកវាប្រើពេលយូរអញ្ចឹងវាស្អាតជួផ្លៅយើងនឹងវាបានយូរដោយសារវានៅជាប់ផ្លៅយើងដើរនេះណាអញ្ចឹង ការដាំនឹងក៏យើងហើយវាទៅថាមានរ ਾਇ នៈសម្ព័ន្ធមើលទៅវាវាស្អាតនៅក្នុងនៃចកាស្មៅហើយនឹងដាំជែកយើងដាំនឹងដែរហើយផលទី2ដែលយើងដាំជាគល់តែម្ដង gol เจกដែលជាគលធំធំគឺដោយសារតែការដាំគលវាដោះម្ដងវាអាចចិញ្ចឹមកូនកូនเจกមកក្នុងម្ដងហ្នឹងវាអាចបានកូនเจก2ទៅ5 5កូនណាលក្ខណៈថានេះខ្ញុំមិនជាអ្នកបច្ចេកទេសដាំដាំត្នាំដាំเจกអីទេប៉ុន្តែអានេះគឺយើងមើលបបិសោតគេធ្លាប់ដាំកន្លងមកអញ្ចឹងបងប្អូននេះបងប្អូនឃើញកូនเจกកូនเจกវាដោះ1 2អាការដោះបែបនេះ មានន័យថាយើងដាំគល់នឹងប៉ឆៅយើងដាំប៉ឆៅឫសទីក្រោមអញ្ចឹងវាដោះកូនចេកមក2អញ្ចឹងណាបងប្អូនដាំម្ដងបាន2គូម្ណងដែលខ្ញុំចង់ដាំឥឡូវហ្នឹងគឺគល់នឹងផ្កាប់វិញឫសនេះគឺយើងកាត់ចោលកាត់សម្អាតវាឲ្យស្អាតហើយអាខាងនេះគឺយើងទុកប្រវែងហ្នឹងប្រហែលគឡាក់ម៉ែត្រហ្នឹងអាខាងនេះកាប់ចូលដីកាត់ចូលដីប៉ឆៅឫសខាងលើប៉ុន្តែឫសឲ្យប៉ះឲ្យកាប់ដីដូចគ្នាមិនខានកាប់ខាងលើបន្ទាប់មកទៀតយើង នេះមុនមុនពេលកោបកាត់ឬកាត់អីនឹងឲ្យស្អាតឲ្យវាស្មើកលាក់គ្នាមកឲ្យវាចេញសាញអញ្ចឹងប្របាក់កោបទៅវាចេញឬកាត់ទៅលើវាត្រូវកដៅឬកាវយើងណាអញ្ចឹងកោបវាមកដល់ពេលចេកនឹងវាដោះដោះចេញកូនចេកមកម្ដងបាន2ទៅ5កូនចេកហ្មងអញ្ចឹងក្នុងពេលតែមួយដូចគ្នាវាខុសគ្នា ទៅលើប្រមាណដាំជ័យអានេះដោយសារយើងដាំទុកសម្រាប់ឲ្យគោស៊ីអញ្ចឹងខ្ញុំចង់បានដាំជ័យយើងច្រើនហ្នឹងហើយអញ្ចឹងយើងដាំកាប់អញ្ចឹងទៅអាកូនជ័យយើងដាំកូនជ័យទៅដែរអាដាំធំនេះគឺយើងនាំកាប់អញ្ចឹងទៅពេលវាដោះមកដោះបានច្រើនអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេថ្ងៃនេះបរិហាញពីការដាំហ្នឹងហើយបន្តមកទៀតនៅពេលយើងធ្វើអាហ្នឹងហើយគឺយើងតសយោទឹកដើម្បីសរុបនៅពេលខែប្រាំងខាងមុខនេះ